បាទសួស្តីសួស្តីគ្នាបាទបាទថ្ងៃនេះរៀងយឺតបន្តិចបាទប៉ុន្តែសង្ឃឹមថាទាំងអស់គ្នាបានចូលរួមច្រើននៅយប់នេះបាទយប់នេះលោកគ្រូបង្ហាញទាំងអស់គ្នាពីជំនាញដែលសំខាន់បំផុត3នៅក្នុងការចេញរស់ស៊ីបាទមែនទែននៅពេលដែលយើងចាប់ផ្ដើមរស់ស៊ីដំបូងបាទមួយឆ្នាំទៅ3ឆ្នាំហ្នឹងគឺត្រូវការជំនាញច្រើនបាទទាំងជំនាញបច្ចេកទេសទាំងជំនាញរស់ស៊ីអញ្ចឹងបាទអញ្ចឹងជំនាញកាន់តែច្រើននិយាយរួមអាជីវកម្មយើងកាន់តែរីកចម្រើនប៉ុន្តែនៅក្នុងហ្នឹងលោកគ្រូចង់បង្ហាញថាជំនាញ3នេះនិយាយរួមគឺសំខាន់ជាងគេបំផុតបាទអញ្ចឹងលោកគ្រូនឹងបកស្រាយម្ដងមួយម្ដងមួយជំនាញទាំង3ហ្នឹងណាបាទហើយតើអ្នកគ្នាមានអា3ហ្នឹងនៅក្នុងដៃនិយាយរួមអូស៊ីពេលដែលយើងជួបមួយបញ្ហាជួបមែនបាទប៉ុន្តែបើតើអ្នកគ្នាមាន3ហ្នឹងនៅក្នុងដៃនិយាយរួមបញ្ហាគឺអត់ឈ្នះយើងទេបាទបញ្ហារូស៊ីពិបាកយ៉ាងណាគឺអត់ឈ្នះយើងទេដោយសារយើងមានជំនាញ3ហ្នឹងដែលរឹងមាំអញ្ចឹងសង្ឃឹមថាតើអ្នកគ្នានាំគ្នាស្ដាប់ហើយកសាងអាជំនាញ3ហ្នឹងឲ្យចេញនៅក្នុងក្រុមហ៊ុនយើងណាបាទនៅពេលហ្នឹងលោកគ្រូគិតថាវានឹងជួយទៅដល់អាជីវកម្មរបស់យើងច្រើនអញ្ចឹងតោះគ្នាស្ដាប់បណ្ដាលនាំគ្នាសួរបណ្ដាលទៅតើជំនាញទាំង3ហ្នឹងគឺស្អីខ្លះហើយតោះគ្នាធ្វើម៉េចដើម្បីកសាងជំនាញទាំងអស់ហ្នឹងមកអញ្ចឹងណាបាទហើយមានជាសំណួរអាចសួរបណ្ដាលបណ្ដាលមកបាទអញ្ចឹងយប់នេះយើងនិយាយតទៅរឿងជំនាញសំខាន់បំផុតនៅក្នុងការរកស៊ីបាទថ្ងៃមិញលោកគ្រូផុសតទៅមួយនឹងគ្នាយើងដែលមានជំនាញហ្នឹងគេហៅថាជំនាញបច្ចេកទេសបាទអញ្ចឹងជំនាញវាមានជំនាញបច្ចេកទេសហើយនឹងជំនាញមិនមែនបច្ចេកទេសបាទជំនាញមិនមែនជាបច្ចេកទេសលោកគ្រូហៅវាថាជាជំនាញរូស៊ីអញ្ចឹងណាអញ្ចឹងជំនាញបច្ចេកទេសយើងមើលមានជាទូទៅបងប្អូនឃើញមានបច្ចេកទេសមានដូចជាជំនាញផលិតជំនាញដាំដុះអញ្ចឹងណាជំនាញ IT អញ្ចឹងណាបាទសូម្បីគណនីក៏ចូលក្នុងជំនាញបច្ចេកទេសដែរអញ្ចឹងតោះសតតែជាជំនាញបច្ចេកទេសបាទប៉ុន្តែជំនាញដែលមិនមែនបច្ចេកទេសគឺជាជំនាញដែលសំខាន់បំផុតហើយជាជំនាញដែលបងប្អូនអាចយកទៅប្រើនៅក្នុងការរស់ស៊ីឲ្យយើងដោះស្រាយមួយបញ្ហាដែលកំពុងប្រឈមបានណាដូចគ្នាយើងខ្លះប្រាប់មកលោកគ្រូថាកំពុងតែឈឺក្បាលរឿងក្រមយើងដឹកនាំក្រុមយូរយូរទៅសុំក្រុមទាំងមេក្រុមទាំងកូនក្រុមទៅស៊ុយទៅអញ្ចឹងបាទបងប្អូនតើនៅពេលដែលយើងមានបញ្ហារឿងកូនក្រុមរឿងមេក្រុមអញ្ចឹងវាជាបញ្ហាហ្នឹងកើតឡើងដោយសារយើងខ្វះជំនាញអីបាទបងប្អូនដឹងហើយគឺជំនាញដឹកនាំមែនទេបាទហើយរាល់ថ្ងៃបងប្អូនកំពុងតែមានបញ្ហាមួយទៀតដែរគឺការលក់ធ្លាក់ចុះបាទទំនិញយើងល្អដែរប៉ុន្តែលក់អត់ដាច់បាទដោយសារហេតុអីយើងទៅបន្ទោសទំនិញហីបាទកុំតន់ថាបន្ទោសទំនិញមើលខ្លួនឯងសិនតើមានជំនាញមួយនឹងនៅជំនាញហ្នឹងគឺជាជំនាញលក់បាទហើយនៅជំនាញមួយទៀតជាជំនាញចុងក្រោយណាបាទជំនាញចុងក្រោយសុំលក្ខសិនបាទទាំងអស់មាន3អញ្ចឹងជំនាញលក់ទី1ជំនាញដឹកនាំទី2ទី3គឺជាជំនាញដែលសំខាន់ផងដែរនៅក្នុងការរស់ស៊ីបាទហើយជាទូទៅគ្នាយើងដែលអត់មានអាទី3ហ្នឹងចាយច
ចាយយូរឃើញតាចំណាយធំជាងចំណូលបាទអញ្ចឹងអឺអត់ដឹងមិនទេលោកគ្រូហោស៊ីហោស៊ីប៉ុន្តែចុងខែចុងខែម្ដងម្ដងអត់សល់លុយទេហើយចំណាយធំជាងចំណូលណាដោយសារហេតុអីគឺដោយសារយើងខ្វះជំនាញមួយហ្នឹងនៅក្នុងការគ្រប់គ្រងណាអញ្ចឹងនៅក្នុងការដឹកនាំក្រុមហ៊ុនគេត្រូវការជំនាញច្រើនណាប៉ុន្តែជំនាញ3នេះលោកគ្រូគិតថាបើទាំងអស់គ្នាមានណារស់ហើយបាទបើមាន3ហ្នឹងគឺរស់ហើយណាលោកគ្រូចង់ប្រាប់ទៅទាំងអស់គ្នាណាអញ្ចឹងបងប្អូនគ្នានំនេះត្រៀមអឺត្រៀមសំណួរមកបាទអឺតើតោះគ្នាអឺគិតមិនដែរចំពោះការលក់រាល់ថ្ងៃហើយជួបមួយបញ្ហាអីខ្លះជាមួយនឹងការលក់នឹងអញ្ចឹងណាអញ្ចឹងឥឡូវលោកគ្រូចាប់ផ្ដើមទី1គឺជំនាញលក់បាទនៅក្នុងវគ្គខ្លីដែលលោកគ្រូបរៀនរាល់ខែបាទអាជីវកម្មដើមទុនតិចណាលោកគ្រូប្រាប់ទៅអ្នកដែលគាត់ចូលរៀនទាំងអស់គ្នាថាជំនាញសំខាន់បំផុតដែលយើងត្រូវការនៅពេលដែលយើងចាប់ផ្ដើមរកស៊ីដំបូងអីក៏ដោយណាបើកហាងកាហ្វេហាងអ៊ុតសក់ហាងកាត់សក់អឺបើកហាងអាហារបើកហាងម៉ាស្សាអញ្ចឹងអឺបើកហាងផ្សេងៗទៀតទាំងអស់លក់សម្ភារអំពាក់លក់វ៉ែនតាបាទតោះនេះលក់ទាំងអស់ហ្នឹងណាការងារដែលសំខាន់ជាងគេបំផុតដែលសហគ្រិនត្រូវតែពូកែគឺលក់បាទគឺលក់ជំនាញលក់ជាជំនាញដែលសំខាន់បំផុតនៅក្នុងការរកស៊ីដោយសារហេតុអីផ្នែកលក់គឺជាផ្នែកបង្កើតចំណូលនៅពេលដែលក្រុមហ៊ុនមួយអត់មានលក់នឹងសតទៅនេះទៅយកលុយពីណាមកមែនទេបាទតោះនេះយកពីវិនិយោគមកអ្នកវិនិយោគមុននឹងគេដាក់លុយមកក៏គេមើលយើងដែរតើយើងចេះលក់ទេបាទក្រុមហ៊ុនយើងចេះលក់ទេបើយើងមិនចេះលក់ទេក៏កូនចៅយើងចេះលក់ដែរបាទក៏យើងមានអ្នកលក់នៅក្នុងក្រុមហ៊ុនដែរដែលប្រកែដែរបើទាំងអស់នេះខ្សោយលក់ហើយទៅសុំលុយគេក៏គេអត់ឲ្យដែរបាទទៅខ្ចីលុយធនាគារក៏មើលដែរតែយើងមានសមត្ថភាពបង្កើតចំណូលទេបាទហើយចុះបើអត់ចេះលក់ផងធ្វើម៉េចឲ្យបង្កើតចំណូលបានហើយលោកគ្រូសួរមែនទេហើយអញ្ចឹងគ្នាជាខ្លះរាល់ថ្ងៃនៅលោលោកគ្រូអើយលក់អត់ដាច់ទេលក់អត់ដាច់ទេហើយបន្ទោសទីផ្សារបាទអង្គុយថាលក់អត់ដាច់ទេហើយចុះហេតុអីបានជាលក់មិនដាច់លោកគ្រូអើយទីផ្សារប្រគួតប្រជែងណាទីផ្សារប្រគួតប្រជែងរឿងទីផ្សារទេកុំខ្វល់បាទរឿងទីផ្សារទេយើងទៅហាមទីផ្សារមិនបានមើលមែនទេតោះនេះតោះនេះគិតតិចមើលថាតើយើងអាចហាមទីផ្សារបានទេអត់បានទេយើងផ្លាស់ប្ដូរទីផ្សារបានទេអត់បានទេអញ្ចឹងយើងអាចផ្លាស់ប្ដូរអីបានយើងផ្លាស់ប្ដូរជំនាញលក់បាទតោះគ្នាលក់អត់សូវដាច់ដោយសារហេតុអីគឺដោយសារតោះគ្នាជំនាញលក់វាខ្សោយអាជំនាញលក់មួយម៉ាត់ទេពេលលោកគ្រូនិយាយរឿងជំនាញលក់មិនមែនតើតែអង្គុយលក់ជួបមួយភៀវគេហៅជំនាញលក់ទេសពថ្ងៃលោកគ្រូអត់បានជួបមួយភៀវផ្ទាល់ទេប៉ុន្តែលោកគ្រូជាអ្នកលក់បាទអ្នកលក់គេអង្គុយបាទគេអង្គុយគិតតាំងពីផលិតផលដែលត្រូវចេញលក់នឹងលក់ដោយបែបណាហើយលោកគ្រូអត់ទៅជួបភៀវទេគ្នាលោកគ្រូអ្នកជួបភៀវប៉ុន្តែលោកគ្រូជាអ្នកផ្ដួចផ្ដើមកំណត់ថាលក់អានេះទៅអញ្ចឹងណាហើយទាំងអស់គ្នាមានកំណត់ថាលក់អានេះទៅនឹងមកពីណាឃើញទេតើទាំងអស់គ្នាចេះលក់មែនទេតើទាំងអស់គ្នាចេះលក់លក់បានន័យថាម៉េចលក់បានន័យថាដោះស្រាយបញ្ហាភ្ញៀវអញ្ចឹងជំនាញលក់គេមិនមែនទៅជួបមួយភ្ញៀវហុចចំណេញឲ្យភ្ញៀវយកលុយមកវិញគេហៅថាជំនាញលក់ទេអត់ទេបាទត
តោះនេះចង់បកកាយជំនាញលក់តោះនេះត្រូវតែចេះដោះស្រាយបញ្ហារបស់ភ្ញៀវអីហ៎រពីនឹងគឺណាគេគឺមនុស្សបាទតោះនេះត្រូវចេះដោះស្រាយបញ្ហារបស់មនុស្សហើយបើគ្នានាំគ្នារស់ស៊ីលក់យកតែលុយមកអញ្ចឹងហើយទៅបាត់ហើយអត់ខ្វល់ទេបាទអត់ខ្វល់ទេតែពេលទាំងអស់គ្នាអត់ខ្វល់អញ្ចឹងតោះគ្នាជំនាញលក់របស់ទាំងអស់គ្នាគឺនៅខ្សោយហើយហ៎បាទជំនាញលក់នៅខ្សោយហើយអញ្ចឹងណាអញ្ចឹងត្រូវតែនាំគ្នាអានតកតមួយនឹងការលក់សុភ័យលក់មានច្រើនណាសុភ័យលក់មានច្រើនBusiness Cambodia ចុងឆ្នាំនេះមានសភៅលក់មួយទៀតបាទម្ចាស់សភៅគឺក្រុមការងារ Business Cambodia បាទម្ចាស់សភៅគាត់សរសេរល្អណាស់លោកគ្រូអានមុនគេពួកគាត់ឲ្យលោកគ្រូអានមុនបាទអញ្ចឹងបងប្អូនចាំរងចាំទៅបាទហើយសភៅបរទេសមានច្រើនណាស់អញ្ចឹងបងប្អូនត្រូវតែប្រមូលសភៅមកប្រមូលឯកសារមកហើយសំលៀងជំនាញលក់ខ្លួនឯងណាលក់មិនមែនលក់តែបច្ចុប្បន្នទេគេលក់រហូតដល់អនាគតទៅឃើញហ៎បាទហើយតើអ្នកគ្នាមើលណានៅលើលោកនេះអត់មានអ្នកមានណាដែលមានលុយហើយអត់ប្រកែកលក់ទេបាទទោះបីជាគាត់អត់ទៅជួបភ្ញៀវផ្ទាល់ក៏ដោយប៉ុន្តែគាត់ចេះមើលថាផលិតផលនេះចូលទៅទីផ្សារត្រូវការដោះស្រាយបញ្ហាត្រូវដោះឲ្យដល់ឫសគល់បាទតើអ្នកគ្នាឃើញវីដេអូថ្ងៃមុនលោកគ្រូធ្វើតាក់ទងមួយ CP បាទស្ថាបនិករបស់ CP បាទតើអ្នកគ្នាឃើញហ៎អញ្ចឹង CP គាត់វាចម្រើនខ្លាំងតែសារហេតុអីគឺស្ថាបនិកគាត់ប្រកែកលក់ណាស់គាត់លក់យកបេះដូងភៀវហ្មងបាទហើយបងប្អូនមើលរបៀបដែលគេផ្សាយពាណិជ្ជកម្មសប្តាហ៍នេះគឺថៃគាត់ប្រកែកណាស់បាទគាត់ផ្សាយពាណិជ្ជកម្មគឺវាយអារម្មណ៍របស់ភៀវគឺខ្លាំងមែនទែនអីហ៎បងប្អូនឃើញរបៀបដែលគេលក់អីបាទអញ្ចឹងអ្វីដែលបងប្អូនត្រូវតែនាំគ្នារៀនណាជួនកាលយើងមើលអត់ឃើញទេបាទអីខ្ញុំប្រកែកនិយាយប៉ុណ្្នឹងឯងលោកគ្រូថាខ្ញុំអត់ប្រកែកលក់ទៀតបាទមនុស្សប្រកែកនិយាយមិនមែនប្រកែកលក់អីណាបាទកុំច្រឡំកុំច្រឡំមនុស្សដែលប្រកែកលក់គឺជាមនុស្សដែលប្រកែកដោះស្រាយបញ្ហារបស់ភ្ញៀវអាហ្នឹងមិនគេហៅប្រកែកលក់បាទមិនមែនហុចផលិតផលហើយយកលុយមកហៅថាប្រកែកលក់ទេហើយនិយាយឲ្យឡើងកបាច់និយាយច្រើននិយាយច្រើនហើយថាប្រកែកលក់អីមិនមែនប្រកែកលក់ទេហើយអញ្ចឹងទេហោស៊ីអត់ឡើងកុំនៅលូបាទមើលខ្លួនឯងទៅមើលខ្លួនឯងទៅដឹងថាមូលហេតុអីបានជាយើងអឺហោស៊ីអត់ឡើងបាទអញ្ចឹងលោកគ្រូបញ្យលជំនាញលក់ប៉ុណ្ណឹងបងប្អូនចាប់បានណាបាទតែចង់ឲ្យស៊ីជំរុញមែនតើចង់ឲ្យបងប្អូនចាប់លក់គឺយកបេះដូងលក់គឺដោះស្រាយបញ្ហារបស់ភ្ញៀវអាហ្នឹងมันគេហៅថាការលក់ហើយជអ្នកដែលជំនាញអ្នកពីណាគេដែលប្រកែខាងយកបេះដូងភៀវបាទមានជំនាញយកបេះដូងភៀវមានជំនាញដោះស្រាយបញ្ហាបានគេហៅថាជាសហគ្រិនដែលពូកែជំនាញលក់ទោះណែបាទអញ្ចឹងលោកគ្រូជាយើងបញ្យលឲ្យបងប្អូនគ្នាយល់ណាបងប្អូនគ្នាយល់ហើយបកទៅវិញលោកគ្រូចង់ឲ្យតម្លៃទៅលើជំនាញលក់ណាសំខាន់មែនតើបាទសំខាន់មែនតើអញ្ចឹងបានលោកគ្រូដាក់គោលដៅលោកគ្រូចំណាយពេលមួយឆ្នាំដើម្បីសំលៀងជំនាញលក់ដើម្បីអ្វីបាទដើម្បីអ្វីគឺដើម្បីឲ្យលក់កើនបាទសំលៀងជំនាញលក់មួយឆ្នាំដើម្បីឲ្យលក់កើនហើយទៅពេលលោកគ្រូសំលៀងជំនាញលក់ហើយលទ្ធផលទាំងអស់គ្នាគឺវា copy ពេលដែលយើងអត់ប្រកែកលក់បាទខុសនេះឆ្ងាយមែនតើហ្មងបាទខុសនេះឆ្ងាយមែនតើហើយចឹងទៅបានលោកគ្រូចង់ទាញទៅបងប្អូនថា
ជំនាញលក់តោះគ្នាមិនគួរនៅខ្សោយទេណាតោះគ្នាខ្សោយអីខ្សោយទៅប៉ុន្តែសូមមេត្តាកុំខ្សោយលក់ហើយឲ្យយល់ដោយលោកគ្រូបយល់មិញណាជំនាញលក់គឺមានន័យអញ្ចឹងណាជំនាញលក់មានន័យអញ្ចឹងអញ្ចឹងគឺលក់យកបេះដូងភ្ញៀវលក់ដើម្បីដោះស្រាយបញ្ហារបស់ភ្ញៀវបញ្ញាសរុបទៅវាអញ្ចឹងបាទវាខុសពីការដែលយើងលក់ហោះចំណេញមកយកលុយទៅមិនអញ្ចឹងទេណាបាទមិនអញ្ចឹងទេបាទទៅតោះនេះឲ្យញុំន័យទៅលើការលក់អញ្ចឹងទៅហើយកសាងជំនាញឲ្យចេញអាពីនឹងចេញមកណាយកបេះដូងភ្ញៀវបាទហើយដោះបញ្ហាភ្ញៀវមិនយកលុយភ្ញៀវទេណាបាទលុយយកឲ្យបាទយើងដោះស្រាយបញ្ហារបស់គេបានហើយតោះគ្នាមិនបាច់ព្រួយទេទោះបីជាមិនយកក៏គេដាក់ចូលក្នុងកងធនាគារឲ្យដែរបាទអញ្ចឹងមិនបាច់ខ្វល់រឿងលុយទេធ្វើយ៉ាងម៉េចដោះស្រាយបញ្ហាភ្ញៀវឲ្យបានទៅតោះគ្នានឹងបានលុយនឹងមកយ៉ាងច្រើនណាបាទអញ្ចឹងណាអញ្ចឹងនៅពេលដែលតោះគ្នាប្រកែលក់ទៅបាទលុយនឹងហូរចូលក្នុងក្រុមហ៊ុនរបស់យើងកាន់តែច្រើននៅពេលហ្នឹងតោះគ្នាមានឱកាសនៅក្នុងការពង្រីកអីបាទនឹងជំនាញសំខាន់ទី1ណាជំនាញសំខាន់ទី1ដែលទាំងអស់គ្នាត្រូវមានជំនាញសំខាន់ទី2បាទទី2នេះហើយលោកគ្រូនឹងឆ្លើយសំណួរទាំងអស់គ្នាហើយអញ្ចឹងទាំងអស់គ្នាត្រៀមសំណួរមកបាទត្រៀមសំណួរមកលោកគ្រូនឹងឆ្លើយណាអញ្ចឹងជំនាញសំខាន់បំផុតទី2គឺដឹកនាំបាទដឹកនាំនេះជាជំនាញសំខាន់បំផុតទី2បាទមែនតើលោកគ្រូកសាងជំនាញលក់មុនជំនាញដឹកនាំហើយទៅពេលអញ្ចឹងទៅតោះគ្នាមើលនៅពេលដែលលោកគ្រូអត់ទាន់មានជំនាញដឹកនាំបាទបុគ្គលិកគាត់មកធ្វើការ stress អូយ stress បាទនិយាយរួមឥឡូវគាត់ stress ដែរបាទឥឡូវអ្នកដែលគាត់នៅបាទគាត់ stress ដែរប៉ុន្តែគាត់ថាវាអត់សូវដូចកាលពីលោកមុនទេលោកមុនគឺ stress ខ្លាំងជាងនឹងឆ្ងាយមែនទែនហើយតោះគ្នាតើបុគ្គលិក stress ហើយអតិថិជន stress ហើយបាទព្រោះបុគ្គលិកគាត់អ្នកទទួលភ្ញៀវមែនទេបុគ្គលិកទាំងអស់គ្នាជាអ្នកទទួលភ្ញៀវជាអ្នកជួបមួយភ្ញៀវជាអ្នកជួយដោះស្រាយបញ្ហាភ្ញៀវហើយចុះបើអ្នកដោះស្រាយបញ្ហារបស់ភ្ញៀវ stress ហើយហ្នឹងរឿងអីភ្ញៀវមិន stress មែនទេហើយតែភ្ញៀវ stress មានធុញហើយហើយភ្ញៀវធុញហើយភ្ញៀវអត់យកសេវាកម្មយើងទេភ្ញៀវអត់ទិញយើងទេនៅពេលដែលយើង stress ខ្លាំងអីហ៎នៅពេលដែលយើង stress ខ្លាំងគឺភ្ញៀវអត់ទិញយើងទេអញ្ចឹងអ្វីដែលទាំងអស់គ្នាត្រូវតែនាំគ្នាធ្វើបាទជំនាញទី2នេះគឺជំនាញដឹកនាំបាទដឹកនាំដោយលោកគ្រូដាក់គោលដៅ2019ហ្នឹងឥឡូវគោលដៅហ្នឹងបញ្ចប់ហើយលោកគ្រូគិតថាផ្លែផ្កាបានមកវិញប្រហែលជា30 ទៅ 40% ប៉ុន្តែលោកគ្រូឃើញការផ្លាស់ប្ដូរច្រើននៅក្រុមហ៊ុនបាទផ្លាស់ប្ដូរក្រុមច្រើនអញ្ចឹងតាំងពីដើមឆ្នាំមុនដើមឆ្នាំហ្នឹងបាទដើមឆ្នាំ2019ហ្នឹងលោកគ្រូបានដាក់គោលដៅឲ្យហើយគឺអភិវឌ្ឍជំនាញលក់ហើយប្រកាសប្រាប់បុគ្គលិកទាំងអស់បងនឹងព្យាយាមយកបេះដូងទាំងអស់គ្នាយកមកធ្វើការនេះបាទតោះនេះចង់បកកែដឹកនាំត្រូវធ្វើអញ្ចឹងបាទកុំធ្វើមេដឹកនាំដែលអត់បេះដូងបាទដឹកនាំអត់ឡើងទេបាទអ្នកខ្លះដឹកនាំគាត់ណនិយាយចេញមកបុគ្គលិកអ្នកដែលធ្វើការជាមួយគេមានអារម្មណ៍ថាអាគាត់មួយនេះគិតតែរឿងលុយសុទ្ធហ្មងបាទអត់គិតបុគ្គលិកហ่ะបាទហើយបុគ្គលិកគាត់គឺជាមនុស្សដែលធ្វើការមួយភ្ញៀវ
ហើយបើយើងមិនយកចិត្តទុកដាក់គាត់ទេគាត់មានបញ្ហាភ្ញៀវនឹងមានបញ្ហាអាជីវកម្មយើងនឹងមានបញ្ហាឃើញទេអញ្ចឹងដើម្បីឲ្យបងប្អូនប្រកែដឹកនាំបានបងប្អូនទៅរៀនចាត់ទុកបុគ្គលិកឈប់ចាត់ទុកគាត់ជាអ្នកធ្វើការយកប្រាក់ខែណាបាទអឺពួកគាត់មិនមែនជាអ្នកធ្វើការយកប្រាក់ខែទេពួកគាត់ជាដៃគូរបស់យើងនៅក្នុងការអឺសម្រាប់អ្វីដែលយើងហៅថាជាក្តីសម័យនៅក្នុងការរកស៊ីអញ្ចឹងណាបាទអញ្ចឹងក្រុមហ៊ុនខ្លះគេចាត់ទុកថាជាដៃគូអាជីវកម្មមួយគ្នាមិនមែនជាអ្នកធ្វើការយកប្រាក់ខែទេបុគ្គលិកណាបាទហើយតទៅគ្នាយើងនៅស្រុកខ្មែរជួនកាលអ្នកខ្លះអាជីវកម្មទូទួយចាត់ទុកបុគ្គលិកជាខ្ញុំម្ចាស់បាទសុំទោសលោកគ្រូនិយាយមួយម៉ាត់អញ្ចឹងណាបាទហើយចាត់ទុកថាគ្នាមកធ្វើការហើយមកធ្វើការយកប្រាក់ខែហើយត្រូវតែធ្វើការអញ្ចឹងណាអត់ទេបើតើអស់គ្នានៅមានអាចិតអញ្ចឹងជំនាញដឹកនាំទាំងអស់គ្នាអត់ឡើងទេរៀនបើកបេះដូងរៀនបើកចិត្តរៀនបើកគំនិតទទួលយកគំនិតថ្មីថ្មីនៅក្នុងការដឹកនាំបាទនៅក្នុងការដឹកនាំហើយអញ្ចឹងទៅលោកគ្រូឃើញណាអ្នកដែលអត់ទទួលគំនិតថ្មីថ្មីហ្នឹងណាបាទអ្នកខ្លះនិយាយរួមអឺបញ្ហាបុគ្គលិកកើតឡើងអញ្ចឹងគាត់ថាដល់អត់កំណើតហ្មងនិយាយរួមលោកគ្រូអត់កំណើតហ្មងបាទអញ្ចឹងអឺតោះគ្នាមុននឹងថាឲ្យបុគ្គលិកអត់កំណើតត្រូវមើលខ្លួនឯងសិនមេនឹងមានកំណើតនៅអញ្ចឹងណានេះជារបៀបដែលលោកគ្រូមើលខ្លួនឯងហើយរៀនអភិវឌ្ឍខ្លួនឯងបើតោះគ្នាអត់នាំគ្នាមើលខ្លួនឯងទេព្រោះតែពីបន្ទោសបុគ្គលិកគឺនៅក្នុងក្រុមហ៊ុនហ្នឹងគ្មានវាសនានឹងមានការដឹកនាំជំនាញដឹកនាំកើតឡើងនៅក្នុងក្រុមហ៊ុនហ្នឹងទេមែនណាបាទអញ្ចឹងដឹកនាំបុគ្គលិកគឺដឹកនាំមនុស្សមែនទេដឹកនាំមនុស្សទាំងអស់គ្នាត្រូវប្រើបេះដូងបាទកុំប្រើអំណាចបាទកុំប្រើទឹកលុយបាទកុំនិយាយឆ្លើយឆ្លើយបាទហើយអ្នកខ្លះជាយឹមនិយាយចេញមកដោយខ្លួនឯងអស្ចារ្យណាស់អញ្ចឹងទៅកាន់បុគ្គលិកដើម្បីអីឲ្យលុយណាកុំឲ្យកុំធ្វើមួយមួយយ៉ាត់បុគ្គលិកជន់បាទយ៉ាត់បុគ្គលិកមើងងាយបាទតោះនេះកុំគិតអញ្ចឹងបាទការដឹកនាំតោះគ្នាត្រូវចាត់ទុកមនុស្សដែលធ្វើការមួយយើងនឹងវាដូចជាគ្រួសារយើងអញ្ចឹងបាទបើតោះគ្នាមិនយកចិត្តទុកដាក់ជាមួយគាត់ទេគាត់នឹងមិនយកចិត្តទុកដាក់ជាមួយក្រុមហ៊ុនទេវាអត់មានមូលហេតុអីដែលគាត់ត្រូវប្រើបេះដូងមួយយើងហើយនៅពេលដែលយើងអត់ប្រើបេះដូងយើងប្រើតែទឹកលុយយើងប្រើតែអំណាចយើងប្រើតែអំណាចយើងប្រើតែទឹកលុយមួយគេហើយអត់ប្រើបេះដូងមួយគេហើយចង់ឲ្យគេប្រើបេះដូងមួយយើងចង់ឲ្យគេប្រើបេះដូងមួយភ្ញៀវអត់មានថ្ងៃនឹងកើតឡើងទេអត់មានថ្ងៃនឹងកើតឡើងទេអីហ៎បាទអញ្ចឹងបានលោកគ្រូបកទៅវិញថាតើអស់គ្នាត្រូវតែរៀនដឹកនាំបែបថ្មីណាបែបថ្មីគឺគេប្រើបេះដូងមួយបុគ្គលិកបាទហើយមនុស្សដែលមកធ្វើការមួយយើងត្រូវតែមានការរីកចម្រើនអញ្ចឹងតើអស់គ្នាជាមេដឹកនាំម្នាក់ត្រូវរៀនបដោះគាត់ឲ្យរីកចម្រើនត្រូវបដោះគាត់ឲ្យទៅជាមនុស្សដែលមានគោលដៅនៅក្នុងការដឹកនាំអីហ៎អញ្ចឹងណាហើយតើអស់គ្នាសួរជាថាលោកគ្រូរៀនជំនាញចឹងនៅណាមែនណាបាទតើអស់គ្នាស្ដាប់វីដេអូលោកគ្រូបាទអ្នកដែលអត់ទាន់ចូល Subscribe Channel YouTube ទេនាំគ្នាចូលអ្នកមួយទៅបាទនឹងមានវីដេអូចឹងច្រើនបាទនៅលើ Business Cambodia ក៏មានដែរហ៎បាទអញ្ចឹងតើអស់គ្នាតកតងមួយនឹងការដឹកនាំបាទ
នាំនេះអានសភុយច្រើនអានតកតុមួយការដឹកនាំបាទអញ្ចឹងណាបាទមានសភុយច្រើនណាមែនតើណាបាទតោះគ្នាមើលនេះជាសភុយ GE ណាអឺ GE វិញអញ្ចឹងមានអ្នកដែលគាត់រៀននេះច្រើនណាបាទសភុយនេះដែលទាំងអស់គ្នាបានដឹងហើយសភុយ Robert Cook អឺសភុយរបស់អ្នកដែលគាត់ប្រកែមួយចំនួនយើងរៀនមើលរបៀបដែលគាត់ដឹកនាំក្រុមហ៊ុនហ្នឹងតែគាត់ធ្វើអីគេខ្លះឃើញទេតែពេលហ្នឹងតោះគ្នាយកអញ្ចឹងអញ្ចឹងយកទៅអនុវត្តនៅក្រុមហ៊ុនបាទកុំនៅដឹកនាំតាមវិធីបុរាណណាបាទតាមវិធីចាស់កម្រិលអត់ទេសម័យនេះហើយគឺមានការប្រែប្រួលច្រើនណាស់នៅក្នុងការដឹកនាំឃើញទេបាទអញ្ចឹងមកដល់ត្រង់នេះបាទលោកគ្រូផ្អាកបន្តិចនៅសល់ជំនាញសំខាន់បំផុតទី3ដែលតោះអស់គ្នាត្រូវតែរៀនបាទតើអត់រៀនទេអាជីវកម្មអត់កាទេបាទតោះអស់គ្នាចាំញុំនៃលោកគ្រូនៅបាទញុំនៃដែលលោកគ្រូឲ្យផ្ដល់តកតងមួយការរោស៊ីការរោស៊ីជាការរៀនសូត្រមិនមែនជាការកើបលុយទេត្រូវចាំណាបាទតោះគ្នាការរោស៊ីជាការរៀនសូត្រអញ្ចឹងឥឡូវលោកគ្រូប្រាប់ជំនាញទៅហើយត្រូវរៀនលក់ត្រូវរៀនដឹកនាំបាទតោះគ្នាត្រូវតែរៀនអត់មានជំរើសទេបើមិនបាទតោះគ្នាចង់ខ្លាយទៅជាសហគ្រិនឆ្នើមអត់មានជំរើសទេបាទមានអ្នកខ្លះនិយាយរួមបាទគាត់មានលុយច្រើនបាទអឺគាត់ណាដាក់លុយចូលក្នុងដីទៅបាទហើយចាំដីនឹងវាកើនទៅបានចំណូលមកពីដីទៅបាទគាត់នឹងបាទតោះនេះថាអ្នករកស៊ីដីប៉ុន្តែបាទគាត់នឹងគឺជាអ្នកដីសុទ្ធហ្មងបាទដោយសារហេតុអីបើសិនបើគាត់នេះគាត់អត់មានរៀនជំនាញលក់ទេអត់គាត់មានជំនាញដឹកនាំទេនៅក្នុងអឺអាជីវយើងហៅអាជីវកម្មគាត់ប៉ុន្តែជួនកាលគាត់គ្រាន់តែទិញឲ្យទុកចំណេញទិញឲ្យទុកចំណេញទិញឲ្យទុកចំណេញអញ្ចឹងបាទតែពេលអញ្ចឹងគឺគាត់អត់មានរៀនសូត្រអីពីអាជីវកម្មទេគាត់អត់ចេះដឹកនាំមនុស្សទេគាត់អត់ចេះលក់ទេអីយ៉ាតែពេលអញ្ចឹងទៅនិយាយរួមគឺគាត់អត់ដោះស្រាយអឺគាត់អត់មានជំនាញធំនៅក្នុងការឲ្យអាជីវកម្មគាត់ឡើងធំទេអីអត់បាទអញ្ចឹងមិនគ្រូបកទៅវិញថាត្រូវតែនាំគ្នារៀនលក់បើសិនបើចង់ទៅជាសហគ្រិនដែលឆ្នើមបាទចង់ទៅជាអ្នករោស៊ីដែលបកាយតោះគ្នាត្រូវតែរៀនលក់តោះគ្នាត្រូវតែរៀនដឹកនាំហើយតោះគ្នាត្រូវតែរៀនជំនាញមួយទៀតជាជំនាញទី3សំខាន់បំផុតនៅក្នុងការរោស៊ីណាដែលលោកគ្រូនឹងបកស្រាយបន្តិចទៀតឥឡូវសុំពេលបន្តិចបាទចូលមើលសំណួរគ្នាយើងណាបាទសួស្ដីអរគ្នាបាទឃើញតោះគ្នាជាមកមានសាសួរស្ដីមកបាទលោកគ្រូចង់សួរថាផលិតផលយើងល្អហើយតែអតិថិជនមិនសូវមានការចាប់អារម្មណ៍តើយើងត្រូវធ្វើយ៉ាងម៉េចអឺលោកគ្រូបាទអឺមានអ្នកខ្លះលោកគ្រូចង់ទាញមានអ្នកខ្លះរូបសង្ហាណាបាទមានអ្នកខ្លះអឺបរោះអានេះតាមលោកគ្រូឃើញណាមានបរោះខ្លះសង្ហាណាបាទមាននារីខ្លះស្អាតណាប៉ុន្តែពួកគាត់អត់ទាន់មានគូទេរាល់ថ្ងៃតោះគ្នាដឹងហេតុអីហ៎បាទពួកគាត់អាយុច្រើនណាបាទពួកគាត់និយាយអាយុច្រើនអាយុច្រើនណាបាទអឺប៉ុន្តែស្អាតស្អាតមានប៉ុន្តែគាត់អត់ទាន់មានគូទេដោយសារហេតុអីគាត់ស្អាតមែនប៉ុន្តែគាត់ខ្វះភាពតាក់ទាញហីហ៎ចាំមើលលោកគ្រូបកទៅចន្ទាសំនួរនេះល្អមែនទែនបាទផលិតផលយើងល្អហើយបាទល្អនឹងល្អសម្រាប់តែយើងទេភ្ញៀវអត់តាក់ទាញបានន័យថា
ភ្ញៀវអត់ចាត់ទុកថារបស់នឹងល្អទេទោះអត់បាទអឺមុននឹងលោកគ្រូតឹមតាអានសុភៅលោកគ្រូណេនសិទ្ធីបាទដែលគាត់និពន្ធសុភៅសែលណាសុភៅលក់ណាបាទគាត់ពៀបធៀបអឺមាស1គីឡូហើយអង្ករ1គីឡូបាទមាស1គីឡូមាស1គីឡូអង្ករ1គីឡូតើអ្នកគ្នារើសយកមួយណាមើលលោកគ្រូសួរទីមើលអឺតើអ្នកគ្នារើសយកអង្ករ1គីឡូឬក៏តើអ្នកគ្នារើសយកមាស1គីឡូបាទតើអ្នកគ្នាប្រកាសជារើសយកមាសហើយបាទប៉ុន្តែអង្ករហើយនឹងមាសបើសិនបើយករើសយកបោះយកទៅឲ្យមន់រើសមន់ណាក៏អត់រើសយកអង្ករអត់រើសយកមាសទេគាត់ប្រកាសជារើសយកអង្ករហើយតើណែអញ្ចឹងចន្ទថាលោកគ្រូបកមកវិញតកតងមួយផលិតផលយើងជួនកាលយើងអ្នកលក់ចេះតែថាផលិតផលយើងល្អហើយល្អហើយលោកគ្រូដឹងថាអាហ្នឹងវាល្អហើយប៉ុន្តែវាអត់ត្រូវមួយមាន់ទេមាន់ត្រូវការអង្ករមាន់មិនមែនត្រូវការដុំមាស1គីឡូហ្នឹងទេបាទមាន់អត់ត្រូវការទេមាន់ត្រូវការតែអង្ករ1គីឡូហ្នឹងវាឆ្ងាញ់ជាងមាសឃើញអត់អញ្ចឹងបានលោកគ្រូបកទៅវិញថាជួនកាលអតិជនណាគឺអត់ទាន់បានយល់ពីតម្លៃអ្វីដែលយើងហៅថាផលិតផលហ្នឹងល្អទេបាទហើយផលិតផលហ្នឹងល្អដោះស្រាយបញ្ហាគាត់បានអត់ទេល្អតែយើងបើដោះបញ្ហាគាត់អត់បានមែនទេអញ្ចឹងបកទៅវិញចន្ទថារៀនចំណុចហ្នឹងឡើងវិញណាបាទអឺវិធីសួរថាលោកគ្រូរ៉ូស៊ីអចនៈទ្របត្រូវមានចំណេះដឹងអ្វីខ្លះបាទចំណេះដឹងបឋមរ៉ូស៊ីអីត្រូវការចំណេះដឹងតកតងរឿងហ្នឹងអញ្ចឹងតោះគ្នាមើលវីដេអូដែលលោកគ្រូទំធ្វើថ្ងៃហ្នឹងដែរលីកាស៊ីងមែនទេបាទលីកាស៊ីងគាត់ចាប់ផ្ដើមផ្លាស្ទិកបាទគាត់ផលិតផ្លាស្ទិកពេលដែលគាត់ផលិតផ្លាស្ទិកហ្នឹងតើគាត់រៀនពីអីហ៎គឺគាត់រៀនពីផ្លាស្ទិកបាទអញ្ចឹងគាត់ទិញទស្សនាវដ្តីអានតាក់ទងពីផ្លាស្ទិកគាត់ទិញសភៅអានតាក់ទងពីផ្លាស្ទិកគាត់រៀនតាក់ទងពីផ្លាស្ទិកឃើញហ៎អញ្ចឹងទៅបើគាត់ដឹងថាតើត្រូវផលិតផ្លាស្ទិកហ្នឹងយ៉ាងម៉េចបាទតោះគ្នាចង់ចិញ្ចឹមបកាតោះគ្នាត្រូវរៀនពីបកាបាទអញ្ចឹងតោះគ្នាមិញហ្នឹងវិធីថាចង់រស់ស៊ីខាងអចនៈទ្រព្យវិធីត្រូវរៀនអចនៈទ្រព្យបាទជំនាញហ្នឹងសំខាន់ណាបាទហើយអញ្ចឹងវាជាជំនាញបច្ចេកទេសបាទអញ្ចឹងរៀនជំនាញអចនៈទ្រព្យណារៀនមើលទៅរៀនព័ត៌មានរៀនវាពៀនវិភាគរៀនជំនាញវាយតម្លៃផ្ទះវាយតម្លៃដីរៀនមើលដង្ហើមដីរៀនមើលក្លិនដីអញ្ចឹងណាហ៊ានកហានហ៊ានហត់ក្លិនដីហ៊ានមើលដង្ហើមដីហ៊ានមើលអីទៀតអាហ្នឹងឲ្យដឹងគម្រោងវាយ៉ាងម៉េចហ៎ហើយបន្ទាប់មកជំនាញ3នេះដែលលោកគ្រូប្រាប់ទៅទាំងអស់គ្នាមិញហ្នឹងណាមានជំនាញលក់ជំនាញដឹកនាំជំនាញហ្នឹងសំខាន់ណាស់មិនថាយើងរកស៊ីអីទេអញ្ចឹងវិធីហ៊ានហ៊ានហោស៊ីខាងអចលនៈទ្រព្យអញ្ចឹងលក់ដីមានទិញដីមានលក់ដីមានអភិវឌ្ឍដីអញ្ចឹងមានស្ទើផ្ទះមានអីអញ្ចឹងណាបាទក្រៅពីជំនាញអចលនៈទ្រព្យគឺវិធីត្រូវតែមានជំនាញលក់ត្រូវតែមានជំនាញលក់បាទជំនាញអចលនៈទ្រព្យវាលក្ខណៈដូចជាជំនាញផលិតអញ្ចឹងណាបាទអញ្ចឹងបងប្អូនផលិតផ្ទះបងប្អូនផលិតដីមែនទេប៉ុន្តែផលិតហើយបងប្អូនត្រូវការលក់ហ៎ដើម្បីឲ្យផលិតបានឥឡូវបងប្អូនមើលខ្ញុំឃើញពេញហួរណាបាទ
និយាយរួមតោះនេះចូលទៅក្នុងបរិយាគាត់ទៅនិយាយរួមសួនគាត់ធំធំមកហើយសួនគាត់សាសាណាមែនទេតោះនេះទៅបឹងស្នោទៅឃើញហើយមែនទេបាទគេគាត់ទៀបចំសួនគាត់ទៀបចំអីស្អាតនិយាយរួមណាបាទជំនាញហ្នឹងគឺជាជំនាញអចរណៈទ្រព្យហើយណាបាទគាត់ទិញដីទីតាំងដីដើម្បីអភិវឌ្ឍវាបានល្អណាបាទគាត់ចេះមើលអនាគតផែនដីបាទគាត់ចេះមើលអនាគតរបស់ទីតាំងអញ្ចឹងអាតំបន់ដែលគាត់អភិវឌ្ឍមួយមួយគឺទីតាំងគឺល្អណាបាទតោះនេះឃើញហើយគាត់ចេះតុបតែងនៅក្នុងបរិយហ្នឹងបាទនឹងហើយគឺជាជំនាញអចរណៈទ្រព្យអភិវឌ្ឍអចរណៈទ្រព្យជំនាញអភិវឌ្ឍអចរណៈទ្រព្យប៉ុន្តែសង់ផ្ទះហើយត្រូវការលក់មែនទេអញ្ចឹងវិធីត្រូវតែមានជំនាញលក់ហើយហើយមុននឹងសង់ផ្ទះចេញអញ្ចឹងបានតោះនេះត្រូវចេះដឹកនាំបាទឥឡូវដូចពេញហួរអញ្ចឹងបើតាមខ្ញុំចូលមើលទេបុគ្គលិកគាត់គឺតាមស្រួលចូលរាប់ពាន់អ្នកបាទចូលរាប់ពាន់អ្នកអញ្ចឹងគឺគាត់ត្រូវការជំនាញដឹកនាំខ្លាំងណាបាទហើយអញ្ចឹងអាជីវកម្មលោកគ្រូបកទៅវិធីមិញដោយសារវិធីសួរតាតងរឿងអចរណៈទ្រព្យអញ្ចឹងលោកគ្រូប្រៀបធៀបទៅចេញទៅជាអញ្ចឹងបាទអឺបាទប៊ុនធានបាទគង់ប៊ុនធានបាទប៊ុនធានសួរថាធ្វើម៉េចដើម្បីបកាយលក់រៀនលក់បាទធ្វើម៉េចបកាយលក់រៀនជំនាញលក់អើលោកគ្រូនិយាយយ៉ាងខ្លីណាលោកគ្រូនិយាយយ៉ាងខ្លីអឺតើអ្នកគ្នាខ្លះជួនកាលតើអ្នកគ្នាចង់បានតែចម្លើយអឺលោកគ្រូឆ្លើយទៅតើអ្នកគ្នាបកាយលក់ហ្មងអត់មានទេតើអ្នកគ្នាត្រូវតាមដានលោកគ្រូអឺតើអ្នកគ្នាអឺនៅលើអឺ channel YouTube របស់ហាងឆេង24ណាតើអ្នកគ្នាចូលមើលទៅសូតើជាវីដេអូលក់ដែលលោកគ្រូធ្វើនៅទីហ្នឹងបាទអញ្ចឹងចង់មិនចង់ដើម្បីឲ្យបកាយលក់គឺត្រូវតែតាមដានវាតាមដានជាវាជាប្រចាំរៀនអឺរៀនអត់ជំនាញធំធំអញ្ចឹងណាអត់គេអត់រៀនមួយថ្ងៃហើយយើងបកាយលក់ទេអត់ទេណាអញ្ចឹងដើម្បីបកាយលក់បានបាទមិញគ្នាយើងសួរហ្នឹងគឺត្រូវតែរៀនវាជាប្រចាំរៀនវារាល់ថ្ងៃហើយរៀនហើយយកតអនុវត្តមួយភ្ញៀវតអនុវត្តហើយយើងកែបន្តិចទៅកែបន្តិចទៅហ่าអាការអនុវត្តហ្នឹងវាចេះតែកើនឃើញអាហ្នឹងមិនជំនាញយើងកើនកាន់តែជំនាញកើនមកយើងបកាយលក់បានឃើញអញ្ចឹងនៅក្នុងការរៀនជំនាញលក់ជំនាញដឹកនាំអឺលោកគ្រូចង់ផ្ដាំទៅទាំងអស់គ្នាណានៅក្នុងការរស់ស៊ីណាសូមមេត្តាអត់ធ្មត់បាទអត់មានជំនាញណារៀនមួយថ្ងៃចេះទេបាទមានគ្នាយើងសួរតាក់ទងរឿងបគាលោកគ្រូទៅរៀនបគាមួយថ្ងៃហ្នឹងចេញទៅវិញទៅរស់ស៊ីចិញ្ចឹមបគាអឺបានដែរអញ្ចឹងណានិយាយរួមគេចាប់ផ្ដើមបានប៉ុន្តែអត់ទាន់គ្រប់គ្រាន់ទេបាទរៀនរយៈ6ខែហើយយើងមករៀនមួយថ្ងៃអាមួយថ្ងៃចប់គឺអត់ចប់ទេប៉ុន្តែយើងបានមូលដ្ឋានដើម្បីទៅស្រាវជ្រាវបន្ថែមបន្តិចទៅគឺយើងអាចចាប់ផ្ដើមអាជីវកម្មហ្នឹងដោយខ្លួនឯងបានឃើញទេអញ្ចឹងបាទជួបមួយអ្នកបច្ចេកទេសហើយអញ្ចឹងស៊ីសុះមួយគាត់បន្តិចទៅបាទនៅថ្ងៃចំបគាហ្នឹងនៅថ្ងៃចំបគាហ្នឹងទាំងនៅកូរ៉េទាំងនៅខ្មែរនៅកូរ៉េថ្ងៃ25នៅខ្មែរថ្ងៃទី13អញ្ចឹងថ្ងៃទី13ហ្នឹងស៊ីសុះមួយអ្នកអញ្ចឹងទៅបាទស្ដាប់គាត់ក្រេបជញ្ជក់យកពីគាត់អស់ប៉ុន្តែជំនាញมันអាចរៀនមួយថ្ងៃបានទេណាគឺចង់ប្រាប់ទៅទាំងអស់គ្នាអញ្ចឹងអញ្ចឹងត្រូវតែនាំនេះអត់ធ្មត់ឲ្យច្រើនបាទអឺអនឡាញចិត្តស្មោះបាទក៏សួរថាចុះបញ្ហាត្រង់ប្រជាជនខ្មែរមិនសូវផ្លាស់ប្ដូរគំនិត
លោកគ្រូយល់យ៉ាងណាដែរជាជនខ្មែរមិនសូវផ្លាស់ប្ដូរចង់និយាយថាពួកគាត់ជាបុគ្គលិកយើងឬក៏ជាអតិថិជនយើងបាទមែនតើណាបាទអឺពីណាគេមិនផ្លាស់ប្ដូរមិនផ្លាស់ប្ដូរទៅសំខាន់យើងខ្លួនឯងត្រូវតែផ្លាស់ប្ដូរបាទនេះលោកគ្រូចង់ទាញឲ្យបងប្អូនគ្នាគិតចឹងណាបាទមែនតើទៅអឺនៅពេលដែលបងប្អូនគ្នាចាប់ផ្ដើមផ្លាស់ប្ដូរណាคล้ายទៅជាមេដឹកនាំដែលពូកែម្នាក់មនុស្សជុំវិញនឹងផ្លាស់ប្ដូរតាមយើងហើយបាទហើយសពថ្ងៃមានសហគ្រិនមួយចំនួនចេះតែបន្ទោសបុគ្គលិកហើយចុះអញឲ្យពាក់ខែច្រើនដែរហើយចុះមិនក៏នៅធ្វើការអញ្ចឹងបាទគេធ្វើការអញ្ចឹងមកពីយើងជាមេអញ្ចឹងអញ្ចឹងលោកគ្រូចង់លោកគ្រូចង់ឆ្លើយតបទៅវិញអញ្ចឹងបាទកុំបន្ទោសគ្នាកុំបន្ទោសភ្ញៀវបាទភ្ញៀវមិនគ្រប់គ្រងយើងភ្ញៀវនៅមានបទផ្នែកកំណត់ចាស់គឺដោយសារយើងខ្វះចំណុចតាក់ទាញទៅគាត់បាទហើយយើងចេះគិតថាល្អល្អសម្រាប់តែខ្លួនឯងហ្នឹងហើយភ្ញៀវគាត់អត់មានអារម្មណ៍ថាល្អហើយតែភ្ញៀវអត់មានអារម្មណ៍ថាល្អហើយហើយយើងធ្វើយ៉ាងម៉េចមែនទេអញ្ចឹងចម្លើយមានមួយទេបងប្អូនគ្នាទៅរៀនផ្លាស់ប្ដូរផ្នែកកំណត់ខ្លួនឯងមុនដើម្បីឲ្យអ្នកដតីផ្លាស់ប្ដូរទៅតាមយើងហើយមែនតើលោកគ្រូនៅក្នុងក្រុមហ៊ុនលោកគ្រូឃើញជាក់ស្ដែងមែនតើគឺអញ្ចឹងបាទចង់ឲ្យតបលក់គាត់ខ្លាយទៅជាមនុស្សដែលមានផ្នែកកំណត់ថ្មីយើងជាមេលក់ត្រូវតែផ្លាស់ប្ដូរផ្នែកកំណត់លក់ហ្នឹងចេញហើយបាទថ្ងៃនេះតោះគ្នាសួរសំណួរល្អល្អណាស់បាទមានសំណួរល្អល្អច្រើនអឺសុជាបាទសុជាគេថាលក់ដាច់តលតែពូកែនិយាយអាចលក់ដាច់អញ្ចឹងលោកគ្រូគិតថាខុសឬក៏ត្រូវបាទលោកគ្រូអត់គ្រប់គ្រងទេមែនតើណាមានអ្នកលក់ខ្លះគេលក់ដោយអត់និយាយទេក៏មានដែរបាទលោកគ្រូទៅជួបភ្ញៀវលោកគ្រូស្ដាប់ភ្ញៀវមួយម៉ោងហើយភ្ញៀវសួរថាអឺភ្ញៀវសុំទិញណាបាទហើយលោកគ្រូអត់មាននិយាយទេបាទលោកគ្រូនិយាយតិចបំផុតលោកគ្រូស្ដាប់ច្រើនអញ្ចឹងនៅក្នុងការលក់បាទសុខជាបើចង់ឲ្យអឺបើចង់ឲ្យបកកែលក់ណាបាទគឺត្រូវតែមើលឲ្យច្រើនសង្កេតឲ្យច្រើនស្ដាប់ឲ្យច្រើនណាហើយនិយាយឲ្យតិចបាទនៅពេលហ្នឹងយើងអត់ចាំបាច់ត្រូវបកកាយនិយាយទេណែណែស្ដាប់ឲ្យច្រើនទៅបកកាយនិយាយបកកាយស្ដាប់ទៅល្អជាងបាទអឺចត្រាលោកគ្រូធ្វើដូចម្ដេចដើម្បីកែមនុស្សលេះច្រើននិងមនុស្សមិនចេះទទួលខុសត្រូវបាទកែក្នុងរយៈពេលខ្លីចត្រាអាចកែបានក្នុងរយៈពេលខ្លីគឺដាក់វិន័យគាត់តែម្ដងបាទមនុស្សដែលលេះច្រើនមនុស្សដែលខូចអាហ្នឹងគេចូលមនុស្សខូចហើយមនុស្សដែលអត់ទទួលខុសត្រូវគឺជាមនុស្សដែលខូចបាទមនុស្សបែបប្រឡំអឺមនុស្សដែលយកលេះច្រើនហ្នឹងគាត់ចូលសេរីមួយគ្នាហើយអញ្ចឹងយើងជាមេដឹកនាំត្រូវធ្វើម៉េចឯងបាទគេអាចយកលេះបានគេអត់ទទួលខុសត្រូវដោយសារហេតុអីគឺនៅក្នុងក្រុមហ៊ុនយើងប្រព័ន្ធការងារនៅខ្សោយអញ្ចឹងបើប្រព័ន្ធការងាររឹងមាំជាងហ្នឹងគាត់យកលេះអត់កើតទេបាទអញ្ចឹងរៀនដាក់វិន័យទៅបាទចត្រារៀនដាក់វិន័យទៅលើបុគ្គលិកណាដាក់វិន័យទៅលើគាត់បាទហើយដាក់វិន័យបែបណាតើអ្នកគ្នាចង់នេះមកមើលនៅ BC Cambodia ទៅបាទលោកគ្រូដាក់វិន័យច្រើនណាហើយអត់តាន់គ្រប់គ្រាន់ទេត្រូវនៅមានវិន័យផ្សេងទៀតបាទវិន័យធ្វើឲ្យមនុស្សរឹងមាំបងប្អូនត្រូវចាំណាបាទ
ដាក់វិន័យទៅលើបុគ្គលិកដាក់វិន័យទៅលើខ្លួនឯងតើអ្នកនេះត្រូវតែមានវិន័យរស់នៅឲ្យមានវិន័យបាទហើយប្រទេសមិននៅប្រទេសយើងនៅងាកវិន័យងាកវិន័យងាកវិន័យបាទអត់ឃើញថង់ផ្លាស្ទិកដូចរាល់ថ្ងៃទេបាទរាល់ថ្ងៃថង់ផ្លាស្ទិកនៅតាមផ្លូវសម្រាប់នៅតាមផ្លូវដាសាហេតុអីបាទតើអ្នកនេះនៅខ្វះវិន័យបាទយើងរស់នៅខ្វះវិន័យអីអញ្ចឹងសង្ឃឹមថាសហគ្រិនទាំងអស់បងប្អូនបាទបងៗដែលចំនួនក្រោយកំពុងតរស៊ីនាំគ្នាបន្តវិន័យនៅក្នុងក្រុមហ៊ុនឲ្យបានណានាំគ្នាបន្តវិន័យនៅក្នុងក្រុមហ៊ុនឲ្យច្រើនអានឹងហើយជាផ្នែកមួយនៃការដឹកនាំបាទជាផ្នែកមួយនៃជំនាញដឹកនាំនៅពេលដែលតោះនាំគ្នាអញ្ចឹងយើងទាំងការរស់នៅទាំងការរស់ស៊ីនឹងរៀបរយច្រើនណាស់នៅពេលហ្នឹងគឺចង់មិនចង់ហ្នឹងណាបាទទាំងក្នុងក្រុមហ៊ុនទាំងក្រៅក្រុមហ៊ុនគឺស្អាតបាទរៀបរយអញ្ចឹងធ្វើការនឹងមានការទទួលខុសត្រូវជាងមុនមែនទេបាទហុកឆាយបាទហុកឆាយមានគ្នាយើងសួរតើតើមើលសភៅថ្មីណាសភៅផងលោកគ្រូគឺសភៅថ្មីដែលលោកគ្រូនឹងសម្ពោធនឹងគឺកោការរស់ស៊ីរងមមហើយម្ចាស់សភៅផ្សេងទៀតចំនួន5នឹងមានកូនសោយជីវិតមានសហគ្រិនអចលនៈទ្រព្យចំនួនថ្មីមានសភៅស្មុគស្មាញមានសភៅអាត់3បាទជាសភៅលក់របស់លោកគ្រូ Nancy ហើយមានសភៅ franchise មួយទៀតដែរបាទនឹងសតើជាសភៅថ្មីណាដែលលោកគ្រូឲ្យចាប់ដៃមួយម្ចាស់សភៅទាំង5រូបហ្នឹងនឹងសម្ពោធសភៅរបស់ពួកយើងនៅថ្ងៃទី8ខែ12បាទអញ្ចឹងតើអ្នកនាងចាំចូលរួមទៅបាទមានគ្នាយើងសួរបាទបាទមានណាធាបាទសួស្តីពេជ្រណាន់ធាបាទធាក៏សួរថាបេះដូងច្រើនគេយកគេថាយកមនោចេតនាមកគ្រប់គ្រងអញ្ចឹងវាខ្សោយវិន័យលោកគ្រូបាទមនុស្សរឹងមាំមិនទាល់តែយើងស្រែកដាក់គេបន្ថៅថារឹងមាំទេបាទគឺយើងប្រើបេះដូងអាចរំលាយមនុស្សរឹងឲ្យទៅជាទន់បានណាបាទបើធាមិនជឿទេធាអាចសាក់បានបាទគឺអាចធ្វើឲ្យមនុស្សរឹងទៅជាទន់ហើយតោះគ្នាណាកម្លាំងចិត្តដែលបុគ្គលិកយើងធ្វើការរាល់ថ្ងៃគាត់មានកម្លាំងចិត្តខ្លាំងណាគឺដោយសារមេមានបេះដូងហើយតែមេមានបេះដូងហើយវាធ្វើឲ្យមនុស្សនៅក្នុងក្រុមហ៊ុនហ្នឹងគឺទប់ចិត្តអត់បានទេបាទហើយលោកគ្រូសួរថាអាហ្នឹងខ្សោយក៏ខ្លាំងបាទលោកគ្រូសួរទៅធាថាតើអាហ្នឹងខ្សោយឬក៏ខ្លាំងខ្លាំងមែនទេខ្លាំងបាទហើយលោកគ្រូរាល់ថ្ងៃលោកគ្រូព្យាយាមប្រើបេះដូងដែរប៉ុន្តែជួនកាលទៅបាទហើយជាជំនាញដឹកនាំវាមិនទាន់ដល់កម្រិតជាយើងប្រើបេះដូងដែរប៉ុន្តែប្រើវាបានមកកម្រិតបើលោកគ្រូប្រើបាន 100% បាទគឺមនុស្សនៅក្នុងក្រុមចាប់ក្រហមទាំងអស់នឹងក៏ក្រើកមកបាទគាត់នឹងក៏ក្រើកមកគឺធ្វើការមិនបាច់ជំរុញទឹកចិត្តទេបាទអាបេះដូងនឹងទៅចាក់គាត់ឲ្យខំធ្វើការដោយយើងមិនចាំបាច់ទៅស្រែកដាក់គាត់ទេមិនចាំបាច់ទៅរីកគុណគាត់ទេបាទគឺគាត់ធ្វើការខ្លាំងមែនទែនដោយសារហេតុអីបេះដូងគឺជាកម្លាំងជំរុញមួយនៅពេលដែលយើងប្រើមនោចេតនាជាមួយគាត់ណាបាទកុំប្រើមនោចេតនាឲ្យទៅខ្សោយអត់ទេបាទអត់ទេអីហ៎ឥឡូវមានគ្នាយើងសួរមួយទៀតណាលោកគ្រូយកបេះដូងពីបុគ្គលិកដែលខ្ជិលធ្វើការធ្វើមិនទៅបាទ
មនុស្សខ្ជិលយើងត្រូវប្រើបេះដូងមួយគាត់ហើយប្រើទឹកចិត្តមួយគាត់ហើយត្រូវប្រើវិន័យមួយគាត់ទៀតបាទអញ្ចឹងបានលោកគ្រូថាបេះដូងអាវិន័យនឹងគឺជាប្រព័ន្ធណាបាទអញ្ចឹងនៅក្នុងសភុថ្មីលោកគ្រូហ្នឹងលោកគ្រូនិយាយរឿងអ្នកគ្រប់គ្រងណាអ្នកគ្រប់គ្រងមាន3កម្រិតបាទនេះនៅក្នុងសភុថ្មីណាសភុកូការរ៉ូស៊ីរឿងមមអញ្ចឹងនៅក្នុងសភុហ្នឹងកម្រិតទី1គឺលោកគ្រូនៅឆ្នាំទី1ដល់ទី3លោកគ្រូធ្វើអីគេអត់មានធ្វើអីទេនៅឆ្នាំហ្នឹងគឺលោកគ្រូប្រើតំណែងនៅក្នុងការដឹកនាំបាទ CEO CEO អាហ្នឹងគឺប្រើតំណែងបាទអ្នកដែលប្រើតំណែងសុទ្ធអញ្ចឹងប្រព័ន្ធអត់មានបេះដូងអត់មានគឺខ្សោយហើយបាទហើយអញ្ចឹងមេដឹកនាំដែលប្រកាយជាងហ្នឹងគឺគេប្រើប្រព័ន្ធបាទប្រព័ន្ធហ្នឹងគឺគេហៅថា system ហ្នឹងណាបាទដែលទាំងអស់គ្នានាំគ្នាថាត្រូវតែមាន system នៅក្នុងក្រុមហ៊ុនហើយណាហើយអញ្ចឹងលោកគ្រូចាប់ដើមកសាងឥឡូវហ្នឹងលោកគ្រូចូលដល់កម្រិតទី3ហើយណាបាទអញ្ចឹងចាត់ទុកថាខ្លួនឯងរៀងខំបើជាងមុនប៉ុន្តែនៅក្នុងកម្រិតទី3ទាន់ជោគជ័យខ្លាំងទេហើយកម្រិតទី2លោកគ្រូបានចាប់ដើមកសាងដែរគឺប្រព័ន្ធណាត្រូវតែមានប្រព័ន្ធការងារនៅក្នុងក្រុមហ៊ុនបាទអញ្ចឹងរាល់ថ្ងៃប្រព័ន្ធអវត្តមានណាតោះគ្នាត្រូវតែមានអាហ្នឹងគ្រប់គ្រងអវត្តមានបាទតោះគ្នាត្រូវតែមានប្រព័ន្ធដឹកនាំផ្សេងទៀតតោះគ្នាត្រូវតែមានវិន័យហ៎ហើយលោកគ្រូចាប់ដើមដាក់វិន័យច្រើនមែនតើបាទអញ្ចឹងទៅលើពួកគាត់ដាក់វិន័យច្រើនមែនតើទៅលើពួកគាត់ហ៎បាទអាហ្នឹងគឺជាចូលប្រព័ន្ធហើយទី3មិញដូចជាគាត់បានសួរមិញអញ្ចឹងលោកគ្រូបានបកស្រាយខ្លះហើយគឺរៀបចំខ្លួនឯងប្រើបេះដូងឲ្យច្រើនជាមួយពួកគាត់បាទនៅពេលហ្នឹងហើយដែលយើងស្ថិតនៅក្នុងលំដាប់ខ្ពស់នៃអ្នកដឹកនាំនៅក្នុងអាជីវកម្មណាបាទអឺលោកគ្រូគិតថានឹងឆ្លើយតោះនេះមានសំណួរច្រើនមែនទែនបាទអឺលោកគ្រូចង់ឆ្លើយសំណួរឲ្យអស់ប៉ុន្តែពេលវេលាមានកម្រិតណាបាទចឹងលោកគ្រូចូលផ្នែកទី3ហើយណាបងប្អូននាំនេះតាមដានស្ដាប់ទៅជំនាញសំខាន់បំផុតទី3គឺហេរញ្ញវត្ថុបាទលោកគ្រូចង់ឲ្យបងប្អូនយល់ហេរញ្ញវត្ថុណាបាទអឺបងប្អូនរៀននៅសាលាគេហៅថា finance បាទប៉ុន្តែនៅពេលដែលលោកគ្រូរៀននៅ rule បាទលោកគ្រូរៀននៅ rule ហើយលោកគ្រូរៀននៅ curtain នៅអូស្ត្រាលីហ្នឹងមែនទែននៅពេលដែលគេនិយាយរឿងហេរញ្ញវត្ថុគឺនិយាយរឿងលុយបាទរឿងលុយប៉ុន្តែគេអត់បានប្រាប់ពីរបៀបត្រូវចាយលុយបែបណាទេអញ្ចឹងណាហើយត្រូវរលុយបែបណាទេគេប្រាប់តែរបៀបថានេះគ្រប់គ្រងបែបអញ្ចឹងត្រូវរៀបចំលក្ខណៈដូចគណនីអញ្ចឹងណាបាទប៉ុន្តែហិរញ្ញវត្ថុគឺហួសពីនឹងបាទតោះគ្នាអឺលោកគ្រូចង់បញ្យល់នៅក្នុងន័យលោកគ្រូវិញណាបាទអញ្ចឹងប្រសិនបើមានលោកគ្រូឬក៏សាស្ត្រាចារ្យមួយចំនួនកំពុងតែតាមដាន live ផ្ទាល់ហ្នឹងបាទប្រហែលជាជួនកាលយំន័យដែលខ្ញុំផ្ដល់ឲ្យ copy អ្វីដែលលោកសាស្ត្រាចារ្យកំពុងស្ដាប់អញ្ចឹងណាអញ្ចឹងបើសិនបើអញ្ចឹងមែនតោះគ្នានេះទៅឲ្យសម្រាប់ចិត្តទៅតាមអ្វីដែលតោះគ្នាគិតចោះបាទអញ្ចឹងហេរញ្ញវត្ថុដែលលោកគ្រូចំនិយាយហ្នឹងគឺគ្រប់គ្រងលុយបាទជំនាញហេរញ្ញវត្ថុជាជំនាញគ្រប់គ្រងលុយបាទគ្រប់គ្រងលុយមានច្រើនណាស់ណាគេប្រើគណនីជាប្រព័ន្ធនៅក្នុងការគ្រប់គ្រងលុយបាទអញ្ចឹងមិនមែនចេះមិនមែនគណនីកទាំងអស់សុទ្ធតែអ្នកបកកាយគ្រប់គ្រងលុយទេអត់ទេបាទគណនីកខ្លះអត់ចេះរកចំណូលទេបាទ
អត់ស្គាល់អត់ចេះរកចំណូលគេហៅថាអត់ស្គាល់ខ្លួនលុយបាទក៏អត់ស្គាល់ខ្លួនលុយទេក៏ចេះតែគ្រប់គ្រងលុយប៉ុន្តែក៏អត់ស្គាល់ខ្លួនលុយទេឃើញហើយហើយអ្នកខ្លះបាទគ្រប់គ្រងគាត់ធ្វើគណនីយូប៉ុន្តែក៏អត់ចេះយកអតិន័យយកមកវិភាគនៅក្នុងការគ្រប់គ្រងលុយទេហើយមែនតើលោកគ្រូអត់ទាន់មានជំនាញហិរញ្ញវត្ថុទេបាទនៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុសពថ្ងៃលោកគ្រូសំណាងលោកគ្រូមានដៃគូបាទម្ចាស់ភិហ៊ុនម្នាក់ទៀតបាទដែលគាត់ជួយពីក្រោយបាទគាត់ជួយរៀបចំគាត់ជួយមើលពីក្រោយបានច្រើនហើយលោកគ្រូសំណាងមានគណនីកចំណានចំណានដែលគាត់មកចូលរួមជួយដើម្បីរៀបចំគណនីនៅចាប់ក្រហមណាបាទអញ្ចឹងទៅនិយាយរួមរៀបចំទៅបានមួយភាគអញ្ចឹងបានន័យថាហិរញ្ញវត្ថុបាទនៅ BC Cambodia នៅចាប់ក្រហមគឺអត់ទាន់រឹងមាំទេដោយសារហេតុអីគឺអ្នកដែលគ្រប់គ្រងរាល់ថ្ងៃអត់ទាន់រឹងមាំអត់ចង់និយាយថាជំនាញហ្នឹងលោកគ្រូអត់ទាន់មានជាធំដុំទេណាបាទប៉ុន្តែលោកគ្រូចាប់ដើមយល់មួយចំនួនអញ្ចឹងណាក្រោយពីលោកគ្រូសរសេរសភៅ2-3ក្បាលទៅលោកគ្រូចាប់ដើមយល់មួយចំនួនកត្តាដែលធ្វើឲ្យហេរ៉ាញ់វត្ថុរបស់អាជីវកម្មមួយរឿងមកបាទអញ្ចឹងលោកគ្រូចង់ទាញប្រយោលទៅទាំងអស់គ្នាបន្ថែមទៀតណាលោកគ្រូនឹងដាក់គោលដៅនេះនៅឆ្នាំក្រោយក្រោយគឺជំនាញហេរ៉ាញ់វត្ថុនៅពេលហ្នឹងទាំងអស់គ្នាប្រហែលជាអាចអានសុភៅក្រោយក្រោយហ្នឹងគឺតាក់ទងមួយលុយបាទលុយដែលលោកគ្រូកំពុងតែទាញរាល់ថ្ងៃគឺខុសពីអ្វីដែលគណៈនៃកឬក៏អ្នកជំនាញខាងហេរ៉ាញ់វត្ថុគាត់គិតណាបាទនិយាយរួមអ្វីដែលលោកគ្រូចង់គិតហ្នឹងគឺទៅលើចរន្តសាច់ប្រាក់ cash flow បាទហើយលោកគ្រូផ្ដោតទៅលើក្លិនលុយបាទអញ្ចឹងអ្នកដែលប្រកាយហិរញ្ញវត្ថុនិយាយរួមនៅក្នុងក្រុមហ៊ុនគាត់ទៅបីជួងកាលការលក់អតេតតោទេប៉ុន្តែលុយនៅក្នុងក្រុមហ៊ុនគាត់ច្រើនបាទអញ្ចឹងតោះចង់ទៅជានិយាយរួមចង់ទៅជាអ្នកមានដែលប្រកាយចង់ទៅជាសហគ្រិនដែលប្រកាយទាំងអស់នេះត្រូវតែមានលុយច្រើននៅក្នុងដៃបាទត្រូវតែមានច្រើននៅក្នុងដៃអ្នកដែលប្រកាយអ្នកដែលគេប្រកាយរស់ស៊ីគឺលុយចូលទៅក្នុងក្រុមហ៊ុនគឺច្រើនអ្នកដែលអត់ប្រកាយទេលក់យូរយូរទៅលោកគ្រូហេតុអីបានជាចំណាយខ្ញុំធំជាងចំណូលបាទមែនទេអញ្ចឹងតើអញ្ចឹងតើអ្នកគ្នាត្រូវតែនាំគ្នាចាប់ផ្ដើមផ្ដោតទៅលើចរន្តសាច់ប្រាក់ឃើញទេបាទហើយត្រូវរៀនចេះគ្រប់គ្រងចំណូលនឹងឲ្យវាបានល្អជាងមុនធ្វើយ៉ាងម៉េចកុំឲ្យចំណូលមានតែទួលលេងបាទតោះនេះរៀនមិនមែនមើលតែតួលេខទេគឺត្រូវមើលលុយនៅក្នុងកុងធនាគារបាទហើយចុះបើចំណូលខែហ្នឹងបានប៉ុណ្ណឹងតើចំណូលនៅក្នុងកុងធនាគារបានប៉ុន្មានឃើញទេអាហ្នឹងមិនគេហៅថាជំនាញរ៉ាញ់វត្ថុឃើញទេមិនមែនមើលតែរបាយការណ៍ចំណូលចំណាយទេអត់ទេបាទមើលចំណូលយើងខែហ្នឹងប្រមូលបានប៉ុន្មានបាទចូលធនាគារបានប៉ុន្មានលក់បានប៉ុន្មានឃើញទេបាទអញ្ចឹងបានត្រូវចំណាយពេលទៅលើជំនាញហិរញ្ញវត្ថុហ្នឹងឲ្យបានច្រើនណាអញ្ចឹងបងប្អូនទាំងអស់នេះអត់តល់ហើយជំនាញហិរញ្ញវត្ថុហ្នឹងវាមិនមែនត្រឹមតែចំណូលហើយចំណាយទេបាទហើយចុះថ្ងៃណាមួយដែលមានវិបត្តិសេដ្ឋកិច្ចកើតឡើងតើយើងចេះដោះស្រាយបញ្ហាហិរញ្ញវត្ថុយើងទេជំនាញហ្នឹងសំខាន់មែនទែននៅពេលដែលជាពិសេសសម្រាប់បងប្អូនបងបងដែលកំពុងរស់ស៊ីខាងអចលនៈទ្រព្យបាទខាងអចលនៈទ្រព្យចង់មិនចង់ចាំមើលទៅណាថ្ងៃណាមួយវិបត្តិសេដ្ឋកិច្ចមកដល់ហើយបាទហ្នឹងពេលដែលវិបត្តិសេដ្ឋកិច្ចមកដល់ត្រូវតែពូកែខាងហិរញ្ញវត្ថុ
ខាងហិរញ្ញវត្ថុគឺលុយក្នុងដៃត្រូវតែមានគ្រប់គ្រាន់ដើម្បីប្រឈមមួយនឹងពេលដែលមានអាសន្នពេលដែលមានវិបត្តិសេដ្ឋកិច្ចកើតឡើងគឺជាពេលដែលមានអាសន្នពេលដែលមានអាសន្នអ្នកដែលមានលុយនៅក្នុងដៃច្រើនអ្នកនឹងរស់អ្នកដែលអត់មានលុយក្នុងដៃទេលុយនៅក្នុងខ្យល់បាទអ្នករស់ពីដីធ្លីច្រើនមែនទែនអត់មានលុយក្នុងដៃទេបាទលុយគាត់នៅក្នុងខ្យល់ហ៎បាទគាត់ថាលុយនៅក្នុងដីក្នុងដីហ្នឹងដូចនៅក្នុងខ្យល់អញ្ចឹងដល់ពេលដែលមានវិបត្តិសេដ្ឋកិច្ចឡើងមិនមែនតែដីទេផ្ទះក៏លក់អត់ចេញដែរបាទនៅពេលហ្នឹងអើតោះគ្នាមានលុយណាបើកប្រាក់ខែបុគ្គលិកបាទតោះគ្នាមានលុយណាបង់ទៅឲ្យធនាគារវិញការប្រាក់ដែលទាំងអស់គ្នាជ័យធនាគារវិញអញ្ចឹងណាអញ្ចឹងទាញមកវិញតោះគ្នាត្រូវផ្ដោតទៅលើចរន្តសាច់ប្រាក់គេហៅថា cash flow បាទហើយតោះគ្នាត្រូវហ៊ានខិតខ្លិនលុយដង្ហើមលុយឲ្យស្គាល់ដង្ហើមលុយឲ្យស្គាល់ខ្លិនលុយហើយនាំគ្នារៀនហិរញ្ញវត្ថុបន្ថែមណាលោកគ្រូក៏នឹងរៀនហិរញ្ញវត្ថុដែរពួកលោកគ្រូម្នាក់នេះអត់តន់ប្រកាយហិរញ្ញវត្ថុទេបាទលោកគ្រូអត់តន់ប្រកាយហិរញ្ញវត្ថុទេលោកគ្រូនឹងដាក់គោលដៅចាប់ជំនាញមួយនេះឲ្យបាននៅឆ្នាំបន្ទាប់បន្ទាប់បាទឆ្នាំ2020នេះលោកគ្រូចាប់ franchise ហើយណាលោកគ្រូចាប់ franchise ហើយអញ្ចឹងនៅខ្សោយហិរញ្ញវត្ថុនៅខ្សោយមួយរយៈសិនចុះប៉ុន្តែលោកគ្រូនឹងបង្ខំវាដើម្បីឲ្យខ្លួនឯងរឹងមាំអញ្ចឹងនៅពេលដែលមានវិបត្តិសេដ្ឋកិច្ចកើតឡើងនៅពេលដែលមានពេលអាសន្នកើតឡើងគឺយើងរឹងមាំបាទរឹងមាំកុំឲ្យទាល់បាទហើយបើទាល់មែនតើអ្នករកស៊ីត្រូវចេះលក់ហ៊ុនចេញឃើញណាបើអត់បាទកុំឲ្យនៅទាល់រឿងហិរញ្ញវត្ថុរឿងលុយឃើញណាអញ្ចឹងជំនាញហិរញ្ញវត្ថុជំនាញដឹកនាំជំនាញលក់គឺជាជំនាញចាំបាច់បំផុតនៅក្នុងការរកស៊ីបើទាំងអស់គ្នាចង់ឲ្យការលក់ទាំងអស់គ្នាកើនឡើងចាប់ដើមពីថ្ងៃហ្នឹងទៅរកស៊ីចាប់ដើមឡើងទៅលឿនណាជំនាញ3នេះត្រូវតែអភិវឌ្ឍឲ្យលឿនបើតោះគ្នាចង់ឲ្យបានលឿនឃើញហ៎បាទអញ្ចឹងសង្ឃឹមថាមួយម៉ោងនេះបាទតោះគ្នាបានយល់ច្រើនហើយបាទពីជំនាញដែលធ្វើឲ្យអាជីវកម្មតោះគ្នារឹងមាំណាហើយអញ្ចឹងបើដឹងហើយឮហើយត្រូវតែនាំគ្នាកសាងកុំឲ្យជួបលោកគ្រូទៀតលោកគ្រូខ្ញុំនៅខ្សោយលក់ហើយចុះហេតុអីបានជាខ្សោយលក់ហើយឆ្នាំមុនជួបមួយលោកគ្រូម្ដងហើយណាមានអ្នកខ្លះតាមដានលោកគ្រូមែនតើតោះនេះតាមដាន YouTube លោកគ្រូមើលវីដេអូនៅលើ YouTube លោកគ្រូអឺទាំង Facebook ទាំង YouTube តោះនេះតាមដានច្រើនមែនតើបាទមានអ្នកខ្លះតាមដានរហូតដល់មួយឆ្នាំហើយបាទហើយមកដល់គាត់មកសុំសភៅ free លោកគ្រូអត់មានលុយទិញសភៅទេហើយសភៅតម្លៃប៉ុន្មានសភៅតម្លៃ20ដុល្លារលោកគ្រូអត់មានលុយទិញសភៅទេហើយចុះគាត់តាមដានលោកគ្រូមួយឆ្នាំនឹងមកតើគាត់ស្ដាប់ដើម្បីអីអញ្ចឹងបានលោកគ្រូចង់ទាញទៅទាំងអស់គ្នាវិញបាទមែនទេអត់កំណាញ់នឹងជួយគាត់ប៉ុណ្ណឹងទេប៉ុន្តែនៅពេលដែលគាត់ប្រាប់មកថាខ្ញុំតាមដានលោកគ្រូមួយឆ្នាំបាទខ្ញុំចូលចិត្តវីដេអូលោកគ្រូណាប៉ុន្តែហេតុអីចូលចិត្តហើយចុះមិនអនុវត្តហេតុអីទាំងអស់គ្នាស្ដាប់លោកគ្រូហើយមិនអនុវត្តហេតុអីហើយស្ដាប់យកទៅទុកធ្វើអីមែនទេតើស្ដាប់ជាទៅទុកធ្វើអីបាទបើទាំងអស់គ្នាអនុវត្តលុយហូរចូលទៅទាំងអស់គ្នាប្រកបជាច្រើនហើយឥឡូវលោកគ្រូលើកទីហោមិនបាច់ទៅធ្វើអីទេណាមើលវីដេអូចប់ហើយដាក់គោលដៅមួយឆ្នាំកសាងជំនាញលក់ឲ្យកើនទៅបាទនាំគ្នាកសាងជំនាញលក់ឲ្យកើនទៅចំណូលនឹងកើនហើយហើយអត់មាននៅខ្សត់អញ្ចឹងទេបាទកុំដើរសុំគេហ្វ្រីបាទតោះគ្នាបើសិនបើចាត់ទុកលោកគ្រូជាគ្រូ
ពីថ្ងៃហ្នឹងទៅកុំដើរសុំគេ free បាទនៅលើលោកនេះអត់មានអីតែ free ទេរបស់ដែលអត់ដែល free ជារបស់ដែលអត់តម្លៃហើយបងប្អូនចង់បានរបស់អត់តម្លៃចឹងយកមកប្រើអីយ៉ាងម៉េចបាទមែនទេតើបងប្អូនចង់បានរបស់អត់តម្លៃចឹងអីយ៉ាងម៉េចអត់ទេអញ្ចឹងឥឡូវលោកគ្រូបង្ហាញរបៀបស្ទូកត្រីហើយហេតុអីនៅសុំត្រីហេតុអីនៅសុំត្រី free អត់ទេបងប្អូនត្រូវតែទិញបងប្អូនត្រូវតែទិញបាទនឹងតើអ្នកមានរបៀបស្ទូចត្រីហើយហេតុអីមិនយកទៅស្ទូចហេតុអីនៅដើរសុំគេ free មើលលោកគ្រូសួរមើលបាទហើយគំនិតមានកម្លាំងមានហើយហេតុអីនៅសុំគេ free អញ្ចឹងណាអញ្ចឹងលោកគ្រូចង់ទាញទៅតើអ្នកវិញណាតើអ្នកហ្នឹងណាបាទតើអ្នកដែលកំពុងតែមើល live ផ្ទាល់ហ្នឹងបាទតើអ្នកហ្នឹងលោកគ្រូសុំតែមួយទៅវិញទេរាល់គំនិតដែលតើអ្នកមើលហើយក៏អ្នកឯកភាពតើអ្នកយកទៅសាកបាទតោះនេះយកទៅសាកហើយលោកគ្រូស្ដាយលោកគ្រូខំនិយាយឲ្យបងប្អូនអត់យកទៅសាកលោកគ្រូស្ដាយមែនទែនបាទស្ដាយមែនទែនហើយបងប្អូនអាចបង្កើតចំណូលបានច្រើនសម្រាប់ខ្លួនឯងចុះហេតុអីមិននំភាសាអញ្ចឹងស្របទៅវិញណាលក់ដឹកនាំហេរ៉ាញ់វត្ថុណាពីថ្ងៃហ្នឹងទៅកុំឲ្យនៅខ្សោយទៀតត្រូវតែនំគ្នាអភិវឌ្ឍជំនាញទាំង3នឹងឲ្យកើននោះអាជីវកម្មរបស់អ្នកទាំង3របស់អ្នកទាំងអស់គ្នានឹងកើនរីកចម្រើនខ្លាំងខ្លាណាបាទគុំមានពេលប៉ុណ្្នឹងទេណាសង្ឃឹមជួបគ្នានៅជួបក្រោយទៀតបាទលោកគុំជាយើងជួបឲ្យបានច្រើននៅក្នុងអាទិត្យបាទយ៉ាងអស់នោះក៏បាន5ថ្ងៃដែរបាទប៉ុន្តែមានថ្ងៃខ្លះខកខានដោយសារជប់សពលមួយកាងងារតខ្លួនច្រើនណាបាទសង្ឃឹមអធិស្ឋានហើយចុងក្រោយទាំងអស់គ្នាសូមចូល likeSubscribe channel YouTube លោកគ្រូម្នាក់មួយផងបាទមានវីដេអូខ្លីៗនៅក្នុងនោះច្រើនលោកគ្រូឃើញគ្នាយើងខ្លះសួរសំណួរមកដែលវីដេអូមានអញ្ចឹងបានថាអត់ទាន់បានមើលវីដេអូទេណាហើយតាមដាន YouTube Business Cambodia បាទមានកំណត់រស់ស៊ីអញ្ចឹងស្តីងគ្នាអញ្ចឹងក៏ច្រើនដែរហើយវីដេអូលោកគ្រូមាននៅលើ YouTube របស់ហាងជេង24អញ្ចឹងនាំគ្នាចូល Subscribe ម្នាក់មួយផងបាទហើយនៅថ្ងៃទី8ខែ12បាទជួបគ្នានៅថ្ងៃសម្ពោធសភៅណាបាទអរគុណច្រើន